ហើយចាប់ពីពេលនេះទៅគឺក្មួយឈប់សុំគេទៀតណា ចា យ៉ាងក្មួយគឺលក់ទឹកសុទ្ធអញ្ចឹងទឹកសុទ្ធនេះគឺមួយដប500អូខេអញ្ចឹងមួយដប500អញ្ចឹងអ៊ំទិញ2ដបអូខេ ចា អ៊ំទិញ2ដបដកក្បាលដែរក្មួយ ចា សូមឲ្យក្មួយកកប្រស៊ីមានបានចាក់ជុំសូមសប្បាយណាក្មួយណាអរគុណច្រើន ពូសុំម្ដាយមកពូ សុំស្អីពូមួម៉ៅផង តែតែក្មេងសុំលុយប៉ុណ្ណឹងសោះមិនដាក់ដែរចាំបាច់ទាត់របស់គ្នាធ្វើអី អីឲ្យម៉ៃចៃរឿងខ្ញុំតា ខ្ញុំឃើញទៅវាទៅភ្នែកយើងឃើញគាត់សុំអញ្ចឹងក៏យើងដាក់100 200ទៅ ម្ដាយស្អីនេះពូមួម៉ៅផង នេះអូនឲ្យមកកោគេអូនឯងផ្ទះនៅណាហើយមានម៉ែឪអត់ក្មួយ ផ្ទះខ្ញុំនៅចិត្តនឹងទេអូន ព្រោះអីអាណិត ខ្ញុំស្លាប់បាត់ហើយចា អ៊ំឲ្យថែមទៀតមួយមួយយកទៅទុកទិញម្ហូបឬក៏ទិញបាយទិញអីហូបណា ចា ទិញ អូន ស្លៀកពាក់ស្លៀកទៅណាមួយរៀនឬអត់ណាអត់ចឹងទិញម្ហូបទិញបាយហូបទៅ ចាអូន អ៊ំទៅវិញណាក្មួយ ចាអូន សុខសប្បាយ ចា អឺហើយមកអីមេឲ្យធ្វើនេះប្លង់កន្លែងនេះគឺត្រូវការពុះដីឡូយល់ទេហើយកន្លែងនេះគឺយើងត្រូវវាយចេញត្រូវពុះដីឡូដែរណា បាទបាទ ព្រោះយើងមានផ្លូវនេះហើយហើយឃើញ នេះ ផ្លូវនេះយើងធ្វើហើយណាអញ្ចឹងយើងត្រូវពុះខាងនោះផងខាងនេះផងអញ្ចឹងខាងនេះបានប្រហែលជា70 80%ណាខាងនេះណា បាទមានបាទ ហើយយើងដាំដើមស្វាយដាំអីរួចរាល់អស់ហើយនេះហើយចុះកម្រងមេឲ្យធ្វើមកអីកម្រងវ៉ា នេះ1 2ខាងនេះខាងនេះហើយភ្នំកណ្ដាលពីដើមឈើហើយនេះមកជួកន្លែងទឹកខ្លះគេដើម្បីឲ្យទស្សនាកំសាន្តគេអញ្ចឹងណា អូខេ ឡូអញ្ចឹងបាទអូខេប៉ុណ្ណឹង ហើយចុះអានេះអីគេ ហ្នឹងផ្លូវមេ ផ្លូវហ៎ បាទបាទ អូខេអញ្ចឹងហើយយើងនេះធ្វើបាន70 80%អញ្ចឹងជួយសហការគ្នាធ្វើឲ្យមែនតើណាយកចិត្តទុកដាក់ការងារ បាទបាទ តោះយើងទៅមើលឯនោះទៀតអានោះពុះធ្វើឲ្យស្អាតដូចខាងនេះដែរហើយនេះអាចអភិវឌ្ឍបាន អ៊ំសុំ100មកអ៊ំ កូនចៅពីណាទេនេះបីអូហើយក្មួយមកសុំនៅនឹងរហូតរាល់ថ្ងៃមែន ចា អូអញ្ចឹងហ៎ឥឡូវចេះឥឡូវធ្វើដៃគូសហការជាមួយអ៊ំឮទេចាប់ពីពេលនេះទៅអ៊ំអត់ឲ្យសុំគេទៀតទេណាយើងទៅប្រើចំណេះយើងទៅរៀនចំណេះណាលក់ដូរម្ដងណាអញ្ចឹងអ៊ំអត់ឲ្យជាលុយទេឮទេ ចា អញ្ចឹងលុយនេះធ្វើជាដៃគូសហការនេះអឺយកទៅទុកចោះអានេះទុកចាយចោះអានេះអានេះក៏ទុកចាយដែរនេះអានេះក៏ទុកចាយដែរអញ្ចឹងអានេះគឺ1000នេះទុកសហការជាមួយអ៊ំឮទេ ចា អូខេអញ្ចឹងចាំផ្លែតណា ចា ចាំមួយផ្លែតហើយចាប់ពីពេលនេះទៅគឺក្មួយឈប់សុំគេទៀតណា ចា អញ្ចឹងក្មួយគឺលក់ទឹកសុទ្ធអញ្ចឹងទឹកសុទ្ធនេះគឺមួយដប500អូខេអញ្ចឹងមួយដប500អញ្ចឹងអ៊ំទិញ2ដបអូខេ ចា អ៊ំទិញ2ដបនេះលុយ អ៊ំ អូខេ ខ្ញុំតិចមកពូ ដល់ប៉ុន្មានអូន ដល់500 ចឹងយក4ដបនេះទៅសិនណា ចាពូ ទេសភាពស្អាតណាស់កន្លែងនោះមានក្មេងទៀត អ៊ីជួយទិញទឹកសុទ្ធខ្ញុំមកដបមកអ៊ី អូលក់ទឹកសុទ្ធស្ដាប់ម៉ានគួយ ដល់500អ៊ី ដល់500ចឹងអ៊ីយកទាំងអស់ណាប៉ុន្តែលុយ10000កណ្ដាស់10000អញ្ចឹង ចាអរគុណច្រើនអ៊ី អ៊ីឲ្យទាំងអស់ អរគុណអ៊ី ចឹងអ៊ីទៅសិនណាណាក្មួយ ចាអរគុណច្រើនអ៊ី 15ឆ្នាំក៏ ដឹង ឡ ថាអ្នកមានគុណខ្ញុំកាលពី15ឆ្នាំមុនគាត់មកបើកកន្លែងនៅនេះចង់ជួបគាត់ដល់ហើយដឹងគាត់ទៅដល់ណាចឹងអើបងបងធ្វើអីគេហ្នឹងបង បាទបងខ្ញុំកំពុងដាក់បកាយហ៎ ដាក់បកាយហ៎ បាទ បានអត់បង អត់តបានទេបង កុំចូលតែមើលតិចមកដាក់បកាយចឹងបងម្ចាស់កម្រងនៅនេះគាត់ទៅណាបាត់ហើយបង អូម្ចាស់គម្រោងនៅនេះគាត់ត្រូវបានដៃគូសហការបោកអត់ហើយបងលើគាត់ធ្លាក់ខ្លួនឈឺ អូធ្លាក់ជី បាទហើយក៏ទ្រព្យសម្បត្តិគាត់ក៏ត្រូវលក់ខ្ទេចខ្ទីអស់ដែរដើម្បីសងគេ ចឹងបងមានស្គាល់ផ្ទះគាត់អត់បង អឺខ្ញុំឮគេថាផ្ទះគាត់នៅម្ដុំនោះនៅខាងមុខនោះ ចា បាទ ចាអរគុណច្រើន បាទបាទញៀបលាបង ទៅរកគាត់ហើយជម្រាបសួរបង បាទពូប៉ុណ្ណាបង បងម្ចាស់គម្រោងដីឡូនៅនេះកាលពីមុនគាត់ទៅណាបាត់ហើយ អូស្គាល់ហើយអើគាត់ត្រូវជាអីគាត់ដែរទៅទៅពូ អូ ដែរ គាត់ត្រូវជាអ្នកមានគុណកាលពី15ឆ្នាំមុន អូហើយហើយចង់ហៅគាត់មកកែដែរ ខ្ញុំចង់ជួបគាត់អញ្ចឹង អូតែឥឡូវគាត់ដាក់ខ្លួនក្រឥឡូវហើយឥឡូវចង់ជួបគាត់មែន ចា នឹងតោះនឹងទៅទៅចុះ ចាចា នេះតែគាត់មក អូ តែគាត់ទៅឥឡូវហើយគាត់ខ្លួនក្រឥឡូវ ចា មុនទេឥឡូវគេបោកប្រាស់គាត់ច្រើនពេក ចង់បងអ្នកធ្វើការនៅនេះ កូនចៅគាត់ពីមុនឥឡូវចានៅvớiគាត់ទៅទៅជួយមើលគាត់មកអី ទៅភាពនៅនេះស្អាត តែពីតែទៅទៅសាច់ច្រើន អូខ្ញុំមើលទីក្រុងខានជួបគាត់មួយចា ខ្ញុំគាត់ដល់ក្នុងឥឡូវឈឺឈឺដូចឈឺគាត់ដែលជាតកែរបស់ខ្ញុំដែលជាដេកកាសដែលដេឡូ ចា នេះមីមានបងអូនសេអ្នកចង់ជួបមី ណាគេ នេះមីនេះមក ណាពីដី ជម្រាបសួរអ៊ំ បាទជំរាបសួរក្មួយឡើងសិនមកក្មួយ ចាចា មកឡើងសិនមកអូហើយក្មួយឯងបណ្ណាគេ ខ្ញុំក្មេងស្រីម្នាក់ដែលសុំទានកាលពី15ឆ្នាំមុនអ៊ំមានចាំអត់កាលអ៊ំទិញទឹកសុទ្ធឲ្យលក់ ហើយចាប់ពីពេលនេះទៅគឺក្មួយឈប់សុំគេទៀតណាយ៉ាងក្មួយគឺលក់ទឹកសុទ្ធយ៉ាងក្មួយគឺលក់ទឹកសុទ្ធយ៉ាងទឹកសុទ្ធនេះគឺមកដល់500នេះគឺមកដល់អូខេអូអ៊ំចាំបានហើយ ចា ហើយក្មួយមិនដែរឥឡូវកាក់កបអត់ការងារ ចាកក់កក់ អូមេអើមេនិយាយមកស្ណាខ្ញុំអត់ឆ្នាំ អឺអឺអឺ ហើយអ៊ំឈឺអីគេអ៊ំ ជំងឺអ៊ំច្រើនណាស់ក្មួយហើយជំងឺច្រើនពេទ្យគេថាមើលអត់ជាទេ ចឹងខ្ញុំបានតែជួបអ៊ំខ្ញុំទឹកចិត្តជួបជូនឲ្យអ៊ំទៅព្យាបាលជំងឺ មិនបាច់ទេក្មួយអើយទុកទៅមិនបាច់ទេ ហើយអ៊ំយកសិនទៅនេះជាសទ្ធាខ្ញុំទៅអ៊ំ បើក្មួយឲ្យដល់ចិត្តហើយអញ្ចឹងអ៊ំយកបានដែរក្មួយ ចា សូមឲ្យក្មួយកាក់កបរកស៊ីមានបានចាក់ជុំសូមសប្បាយណាក្មួយណាអរគុណច្រើន ចឹងខ្ញុំ វិញសិនណាអ៊ំ ហ្នឹងហើយអរគុណច្រើនក្មួយអរគុណអរគុណ លី គេនេះវៃមនាងលោកភ្លេចស្អីនេះតើអើយតើ បាទមេ នេះជួយមើលនេះស្អីគេនេះមនាងនេះភ្លេចស្អីនេះជួយមើលមើល មេលុយមេ លុយហ៎ លុយ អូយលុយអីច្រើន លុយច្រើនហើយមេអូមានអសរដែរមេ ចឹងហ៎ បាទ មើលអានមើលគេអានថាម៉េចគេសេថាម៉េច អូ នេះគឺជាកញ្ចក់បន្តិចបន្តួចរបស់ខ្ញុំសម្រាប់ខ្ញុំតបស្នងដែលអ៊ំបានជួយខ្ញុំពីមុនមកអូខ្ញុំលើកំដឹងថាអ៊ំជួយយូរហើយប៉ុន្តែក្មួយកណ្ដាលបានទៅមើលជិញ្ជើទៅលេងទេដោយសារតែក្មួយរវល់ពេកទឹកចិត្តមួយនេះសូមអ៊ំកុំប្រកាន់ប្រកាន់ហើយទទួលឲ្យទុកចោលប៉ុណ្ណឹង